សួស្តីអ្នកទាំងអស់គ្នាវិលមកវិញជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំម្ដងទៀតហើយវីដេអូនេះដែរគឺនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការគណនានៅបន្ទុកខ្យល់ដោយប្រើប្រាស់នៅតារាង Excel 1ហើយតារាង Excel នេះគឺត្រូវបានចងក្រងឡើងដោយអនុលោមទៅតាមសភៅកូដ ASCE 716ដើម្បីជាជំនួយដល់ការគណនានៅបន្ទុកខ្យល់ក៏ដូចជាផ្ទៀងផ្ទាត់នៅបន្ទុកខ្យល់ផងដែរហើយ Excel នេះគឺវាល្អសម្រាប់អ្នកដែលធ្វើសាណាជាដើមអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមប្រើប្រាស់វាតែម្ដងអញ្ចឹងជំហានដំបូងគឺយើងត្រូវ download Excel ហើយតារាង Excel ហ្នឹងគឺវាមាននៅក្នុង link នៅក្នុង caption ខាងក្រោមឬក៏ខាងលើអ្នកទាំងអស់គ្នាអាចចូលទៅកាន់ link ហ្នឹងហើយ download វាមកបន្ទាប់ពីយើង download វាហើយយើងចាប់ផ្ដើម extract វាដោយយើង click ទៅលើ file zip ហ្នឹងមកហើយយើង extract ហើយវាមាន password អញ្ចឹងយើងវាយ password ដែរdescription បានដាក់ឲ្យហ្នឹងគឺខ្មែរ engineer sharing អូខេអញ្ចឹងមាន load folder មួយមកអញ្ចឹងយើងចូលទៅកាន់ folder ហ្នឹងហើយយើងបើក Excel ហ្នឹងមកអូខេអញ្ចឹងតារាង Excel នៅក្នុង Excel ហ្នឹងវាមាន2 tab tab win load ហើយនិង tab result អូខេអញ្ចឹងដើម្បីប្រើប្រាស់នៅ Excel នឹងបានគឺយើងចូលទៅកាន់កន្លែង win load ហើយយើងកែប្រែនៅទិន្នន័យដែលបាន highlight ពណ៌ខៀវនេះអញ្ចឹងល្បឿនខ្យល់ខ្ញុំកំណត់យក120ហើយការដេរបស់ខ្ញុំគឺខ្ញុំយក 0.85 ដោយសារបន្ទុកខ្យល់របស់ខ្ញុំគឺបក់ទៅលើអាគីប្រភេទអាគីបាទអញ្ចឹង exposure គឺយើងកំណត់ខ្លួនឯងទៅវាមាន B C D អញ្ចឹងរបស់ខ្ញុំអាគីរបស់ខ្ញុំគឺស្ថិតនៅក្នុង exposure B ហើយកម្ពស់របស់អាគីរបស់ខ្ញុំគឺ 32.2 ម៉ែត្រទទឹងរបស់វាគឺ 16.5 ហើយបដោយរបស់វាគឺ 22 ម៉ែត្រអូខេបន្តមកទៀតយើងជ្រើសរើសនៅប្រភេទ structure type របស់យើងជាប្រភេទអ្វីជាប្រភេទ steel ជាប្រភេទ concrete moment resistant អីចឹងទៅអញ្ចឹងអាគីរបស់ខ្ញុំគឺស្ថិតនៅក្នុង concrete moment resistant frame បន្តមកទៀតនៅត្រង់កន្លែងនេះគឺយើងត្រូវបញ្ចូលតិន្នន័យនៃ area របស់យើងដែលវាមាន TR0 ហើយនឹង AZ AZ នេះគឺជាប្រវែងទទឹងឬក៏បណ្ដោយគុណជាមួយនឹងកម្ពស់ហើយនឹង R0 នេះគឺជាប្រឡោះប្រហោងដែលស្ថិតនៅតាមទិស x + y + ឬក៏ x + y + អញ្ចឹងទៅអញ្ចឹងដើម្បីលម្អិតទៅលើអាហ្នឹងខ្ញុំនឹងសូមបង្ហាញទៅពេលក្រោយអញ្ចឹងខ្ញុំបន្តទៅមុខទៀតសិនដោយ level អញ្ចឹង level កន្លែងនេះគឺយើង ground floor របស់ខ្ញុំគឺ000ជាន់ទី1គឺ 3.8 ម៉ែត្រជាន់ទី2គឺ 7.4 ម៉ែត្រអញ្ចឹងយើងវាយតាម niveau ហ្នឹងមកយើងមានប្រមាណជាន់យើងដាក់មកហើយក្នុង Excel នេះគឺបានចងរហូតដល់ទៅ20ជាន់ទុកសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់វាទៅតាមជាន់របស់អ្នកទាំងអស់គ្នាតាម level របស់អ្នកទាំងអស់គ្នាអញ្ចឹងទៅអញ្ចឹងត្រឡប់មកវិញនៅកាន់ exposure enclosure នេះយើងនឹងបំពេញអានេះដោយការគណនាអញ្ចឹងការគណនាហ្នឹងគឺស្រួលទេអ្នកទាំងអស់គ្នាសូមមើលមកកាន់រូបភាពអូខេអ្នកទាំងអស់គ្នានេះគឺជារូបដែលខ្ញុំចង់បង្ហាញគឺប្លង់បាតរបស់ខ្ញុំគឺវាមានទទឹងស្មើនឹង 16.5 ម៉ែត្រហើយបណ្ដោយរបស់ខ្ញុំគឺស្មើនឹង 22 ម៉ែត្រចំពោះខ្យល់គឺខ្ញុំយកខេសទី1យកមកសិក្សានៅក្នុងសភៅ ASCE 716ទំព័រទី283អញ្ចឹងខេសទី1វាមានខ្យល់បុកតាមទិស x +
នេះហើយខ្យល់បុកតាម x ដកខ្យល់បុកតាម y បូកនិងខ្យល់បុកតាម y ដកអញ្ចឹងអ្នកទាំងអស់គ្នាត្រូវយល់អំពីទិសដៅនៃខ្យល់សិនទើបយើងងាយនឹងបញ្ចូលទិន្នន័យR0 ហើយនឹង RZ អូខេអញ្ចឹងអ្នកទាំងអស់គ្នាសូមមើលមកកាន់រូបភាពបន្ទាប់របស់ខ្ញុំគឺនេះគឺជាខ្យល់បុកតាមទិស x បូកឬក៏ x ដកអញ្ចឹងទៅអញ្ចឹងយើងអាចយក RZ របស់យើងគឺស្មើនឹង 16.5 ម៉ែត្រនេះគុណជាមួយនឹង 32.2 ម៉ែត្រដែលជាកម្ពស់របស់អគារហ្នឹងគឺ RZ របស់ទិស x បូកនិង x ដកចំណែកឯទិស RZ របស់ y បូកនិង y ដកអ្នកទាំងអស់គ្នាអាចយក22ម៉ែត្រគុណជាមួយនឹង 32.2 ម៉ែត្រដែលជាកម្ពស់អគារអូខេអ្នកទាំងអស់គ្នាអញ្ចឹងវាងាយងាយទេយើងអាចបញ្ចូលទិន្នន័យតាមនឹងទៅសម្រាប់ RZ ចំពោះ R0 វិញ R0 គឺយើងត្រូវមើលទៅលើប្រហោងឬក៏ប្រឡោះរបស់អគារដែលយើងមើលតាមទិសរបស់យើងទៅវាមានតាមទិស x បូកទិស x ដក y បូកនិង y ដកដែលខ្ញុំបានបង្ហាញអំបញ្ញមិញហ្នឹងអញ្ចឹង R0 គឺយើងបូកប្រឡោះដែលវាមាននៅលើផ្ទៃរបស់អគាររបស់យើងដូចជាបង្អួចកន្លែងណាដែលអាចបើកបាននិយាយទៅមានប្រឡោះប្រហោងដែលអាចមានខ្យល់ចេញចូលបានគឺយើងយកកន្លែងផ្ទៃវាមកហើយយើងបូកបញ្ចូលគ្នាយើងដាក់ទៅតាមទិស x បូកនិងទិស x ដកអីអញ្ចឹងទៅស៊ីសងទៅលើប្រឡោះប្រហោងដែលយើងមាននៅលើផ្ទៃរបស់យើងតាមទិស x បូកនិងតាមទិស x ដក y បូក y ដកអញ្ចឹងទៅអូខេអញ្ចឹងវាមានអានេះវាមើលពីឆ្វេងអាគីរបស់ខ្ញុំមើលពីឆ្វេងហើយវាមានមើលពីស្ដាំអីអញ្ចឹងទៅវាមានប្រហោងផ្សេងផ្សេងទៀតពីប្រអួចមានអីអញ្ចឹងទៅមានប្រអួចមានទ្វារសម្រាប់មើលពីមុខនេះតាមទិស y ដកគឺវាមានប្រអួចវាមានទ្វារអីអញ្ចឹងទៅដល់ពេលមើលពីក្រោយវាមានប្រអួចមានអីអញ្ចឹងទៅមានប្រអួចមានប្រហោងអីអញ្ចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាយកបលាផ្ទៃទាំងអស់ហ្នឹងយកមកបូកចូលគ្នាមកយើងបញ្ចូលទិន្នន័យហ្នឹងទៅក្នុង Excel របស់យើងសម្រាប់អាស្រោអូខេអញ្ចឹងយើងវិលមកកាន់ Excel របស់យើងវិញអញ្ចឹងចូលមកកាន់ Excel របស់យើងវិញសម្រាប់អាគីរបស់ខ្ញុំទិស A0 នៅខាងទិស x បូកគឺស្មើនឹង 110.28 x ដកគឺស្មើ 82.56 y បូកគឺ 146.92 និង y ដកស្មើនឹង 55.44 ចំពោះ RZ គឺ 708.4 708.4ហើយនឹងតាម y គឺ 531.3 531.3 អូខេហើយនេះគឺជា niveau អាគាររបស់ខ្ញុំដូចដែលបានបង្ហាញហ្នឹងអញ្ចឹងនៅពេលដែលខ្ញុំបំពេញទិន្នន័យនឹងរួចអស់ហើយគឺខ្ញុំអាចមកមើល result របស់ខ្ញុំថាគីរបស់ខ្ញុំ load បន្ទុកខ្យល់វាមានអីខ្លះវាមានប្រមាណអូខេអញ្ចឹងនេះតាមទិស x បូក x បូកវាមាន zz ពី y បូកនិង zz ពី y ដកអូខេតាមទិស y ក៏ដូចគ្នាគឺវាមាន zz ពី y បូកនិង zz ពី y ដកអូខេអញ្ចឹងការប្រើប្រាស់ Excel គឺមានតែប៉ុណ្ណឹងទេគឺយើងបញ្ចូលទិន្នន័យនៅខាងក្នុងតារាង Winload នេះបន្ទាប់មកទៀតគឺយើងចូលទៅឆែក result ទៅ
វាមានតាមទិស windward ហើយនិង leeward អូខេអ្នកទាំងអស់គ្នាងាយងាយក្នុងការប្រើប្រាស់ Excel ខ្ញុំជឿថាអ្នកទាំងអស់គ្នាអាចយកវាទៅប្រើប្រាស់ដើម្បីជាការគណនាក៏ដូចជាផ្ទៀងផ្ទាត់នៃចម្លើយរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាបានរកវារួចហើយហើយអ្នកទាំងអស់គ្នាអាចមើលទៅខាងលើទៀតក៏បានដែរនេះគឺជាការចងរូបមុនផ្សេងផ្សេងដើម្បីបញ្ជាក់ពីប្រភេទ enclosure ជាដើមក៏ដូចជារូបមុនតកតងជាមួយនឹងថាតាអាគីរបស់យើងជាប្រភេទ flexible bedding ឬក៏ rigid bedding ហើយការផ្ទៀងផ្ទាត់នៅ rigid bedding ឬក៏ flexible bedding អ្នកទាំងអស់គ្នាអាចមើលទៅកាន់សៀវភៅ ASCE 716ហ្នឹងនៅក្នុងទំព័រទី204អញ្ចឹងបើសិនជា natural frequency របស់យើងវាមានតម្លៃតូចជាង1មានន័យថាគេរបស់យើងជាប្រភេទ flexible ហើយបើ rigid វិញគឺnatural frequency របស់យើងធំជាងឬស្មើ1អូខេហើយ natural frequency គឺយើងអាចព្រៀងទៀងផ្ទាត់មើលនៅខាងលើនេះគឺគេបានបញ្ជាក់ដូចគ្នាថាបើសិនជាអាគាររបស់យើងស្ថិតនៅក្នុង structural steel moment អីគឺវាស្មើ 0.5 មានន័យថាវាតូចជាងអញ្ចឹងវានឹងប្រាប់យើងអូតូម៉ាទិកថាវាជាប្រភេទ flexible ឬក៏ rigid អូខេអ្នកទាំងអស់គ្នាអាចយកវាទៅទៀងផ្ទាត់បានតាមរបាយការណ៍ហើយសម្រាប់អានេះវិញគឺបានសរសេរបញ្ជាក់ដូចគ្នាថាអាគាររបស់យើងគឺវានៅទាបជាង122ម៉ែត្រទើបយើងអាចយកវាមកប្រើបានតែបើសិនជាវាធំជាងហ្នឹងយើងអាចចងរូបមន្តថ្មីមួយទៀតអីចឹងទៅអូខេអញ្ចឹងការប្រើប្រាស់ Excel គឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់ក្នុងនៃសិក្សារៀនសូត្រក៏ដូចជាជាជំនួយក្នុងការគណនាដល់អ្នកទាំងអស់គ្នាបាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះសូមជម្រាបលាបាទ